ខ្ញុំឈ្មោះបូពុទ្ធិត្រីជាអគ្គលេខាធិការរបស់សហព័ន្ធខ្មែរអតពលកម្ម នៅម៉ោង6ព្រឹកបាទនៅម៉ោង6ព្រឹកគឺយើងចាប់ដើមចេញដំណើរហើយចំពោះវិញ្ញាសាដើរប៉ុណ្ណឹងគឺយើងធ្វើនៅពេលរសៀលការប្រកួតចាប់ដើមពីម៉ោង4បាទហើយនៅក្នុងនោះចំពោះប្រទេសដែលចូលរួមទាំងវិញ្ញាសាម៉ារ៉ាតុនហើយនិងវិញ្ញាសាដើរប៉ុណ្ណឹងគឺមានចំនួន9ប្រទេសបាទដែលមកចូលរួមអាប់សងនៅប្រទេសប៊្រូណៃហើយនិងប្រទេសឡាវបាទអូសម្រាប់កីឡាករកម្ពុជាដែលចូលរួមនៅក្នុងការប្រកួតវិញ្ញាសាម៉ារ៉ាតុនហើយន
ពីនាក់ហើយនឹងផ្នែកនារីមាន2នាក់ក៏ប៉ុន្តែលើដោយសារតែមានបញ្ហាសុខភាពកីឡាករម្នាក់គាត់មិនអាចមកចូលរួមបានដោយសារគាត់ទៅការវាកាត់បាទហើយសម្រាប់ញាសាដើរគឺយើងមានតែកីឡាករផ្នែកបុរសម្នាក់ទេបាទចុះយើងសរុបរួមកីឡាករគ្រប់បណ្ដាប្រទេសទាំងអស់ផងទាំងអស់ផ្នែកប្រមាណដែរបងបាទដោយសារនេះជាការប្រកួត ក្នុងព្រឹត្តិការណ៍ស៊ីហ្គេមការចុះឈ្មោះចូលរួមគឺមានច្បាប់ក្នុងការអនុញ្ញាតក្នុងមួយប្រទេសឲ្យមានសិទ្ធចុះឈ្មោះបានតែកីឡាករ២នាក់ទេអញ្ចឹងហើយចំនួនអ្នកដែលចូលរួមនៅក្នុងព្រឹត្តិការណ៍រត់ម៉ារ៉ាតុននេះសម្រាប់វិញ្ញាសាម៉ារ៉ាតុនគឺយើងមានប្រុសចូលរួមចំនួន14នាក់ហើយនិងនារីចំនួន12នាក់ហើយសម្រាប់វិញ្ញាសាដើរប៉ុណ្ណឹងគឺយើងមានប្រុសចំនួន6នាក់និងនារីចំនួន6នាក់បាទ ไอ้ค่ะกีฬาดาวปนังนี่ยังไม่มืดได้บ่เองจมรีบมาได้ค่ะกีฬานั้นยังเวียนอยู่ให้ด้วยก็ยังไม่ได้สำหรับการดาวปนังนะบ่ครับปัจจัยแต่ตรงจมวยนั่งวิญญาณตักปุลกรรมมีนชราวนะยัยปีตักปุลกรรมมีนชราวโหดต่อ47ปีวิญญาณแต่เดี๋ยวไล่สำหรับยื่นเนี่ยได้สกอลได้เคยได้แต่งได้ชุ่มคือเพียงช่างคือสกอลได้รถเต้ บ่าក្នុងនោះវាមានលោតវាមានចោលវាមានដើរក្នុងហ្នឹងហើយកីឡាដើរនេះគឺគេមានយូរហើយក្នុងការប្រកួតក្នុងព្រឹត្តិការណ៍ធំៗទាំង World Champion ទាំង Olympic Game ឬក៏ Asian Game ឬក៏ SEA Game តែតែមានវិញ្ញាសានេះចូលរួមផងដែរបាទបាទចំពោះការរៀបចំសហព័ន្ធគឺគ្រប់គ្រងទៅលើការរៀបចំផ្នែកបច្ចេកទេសគឺយើងបានរៀបចំទាំងមន្ត្រីបច្ចេកទេសហើយនឹង ក្រុមអ្នកស្ម័គ្រចិត្តដើម្បីជួយក្នុងការងារនេះក្នុងនោះយើងមានមន្ត្រីបច្ចេកទេសដែលជាផ្នែកអន្តរជាតិទាំងដើរទាំងរត់បាទទាំងរត់ម៉ារ៉ាតុនគឺមានចំនួន14នាក់ដែលគាត់មកជួយសហការក្នុងការរៀបចំហ្នឹងហើយយើងក៏បានត្រៀមនៅមន្ត្រីបច្ចេកទេសថ្នាក់ជាតិយើងមានចំនួន45នាក់ ដែលចូលរួមនិងវលនធៀបបន្ថែមទៀតគឺអ្នកស្ម័គ្រចិត្តមានចំនួន36នាក់ផងដែរបាទអញ្ចឹងសម្រាប់ការរៀបចំបច្ចេកទេសក្នុងការដំណើរការការប្រកួត សម្រាប់ខាងសហព័ន្ធគឺបានរីករាល់ហើយយើងរងចាំតែនៅរសៀលនេះខាងក្រុមហ៊ុននិងគណៈកម្មការដែលគេបំពាក់ឧបករណ៍សម្ភារៈទៅតាមកោដៅយើងចាប់ដើមនិតការងារនេះជាមួយខាងក្រុមហ៊ុននិងភាគីផ្គត់ផ្គង់អ្វីដែលបានស្នើសុំទៅតាមការរៀបចំបាទមកដល់ពេលនេះគ្រប់ប្រទេស គ្រប់ប្រទេសបានមកដល់ហើយហើយមានប្រទេសខ្លះគាត់មកលួចហាត់មុនណាបាទគាត់បានមកវឹកហាត់ត្រៀមមុនរយៈពេលជាមួយសប្តាហ៍រួចទៅហើយបាទ បាទប៉ុន្តែការចំណាយផ្សេងៗគឺគាត់ខុសស្នងរបស់គាត់ទេបាទប្រភេទកីឡាអត្តពលកម្មជាកីឡាករមួយដែលដោតទៅលើសមត្ថភាពផ្ទាល់របស់កីឡាករអញ្ចឹងតាមអ្វីដែលយើងបានផលិតការខិតខំប្រឹងប្រែងរបស់កីឡាករយើងទាំងការហ្វឹកហាត់មានការហ្វឹកហាត់នៅក្រៅប្រទេសអីផងនោះយើងគិតថាគុណផលបច្ចេកទេសក៏ដូចជាការទទួលយកមេដាយយើងអាចមានការសង្ឃឹមដែរបាទ បាទនិយាយទៅកន្លែងនេះគឺទីតាំងដែលយើងចាប់ដើមហើយគឺនៅមុខអង្គរតូចបាទគឺនៅមុខអង្គរវត្តតែម្ដងគឺកន្លែងចាប់ដើមចេញដំណើរហើយមកដល់ទីក៏កន្លែងនឹងដែរប៉ុន្តែការរត់ប៉ុណ្ណឹងម៉ារ៉ាតុននេះគឺយើងធ្វើជាលក្ខណៈជាជុំបាទជាជុំអញ្ចឹងក្នុងមួយជុំអាចដល់10គីឡូបាទ10គីឡូម៉ែត្រអញ្ចឹងយើងអាចធ្វើជាជុំអាចបួនជុំហើយនឹងការចេញដំណើរនឹង10ទីគឺនៅតែកន្លែងតែមួយបាទ បាទសម្រាប់ម៉ារ៉ាតុនគឺយើងប្រកួតតែមួយព្រឹកទេបាទចាប់ផ្ដើមពីម៉ោង6យើងអាចចប់ក្នុងកំឡុងម៉ោង8ឬក៏8កន្លះបាទអញ្ចឹងគាត់បញ្ចប់ការប្រកួតហើយនៅពេលរសៀលយើងនឹងបន្តទៅដល់កម្មវិធីការប្រកួតដើរតែម្ដងបាទបាទនិយាយទៅតាក់ទងជាមួយការជ្រើសរើសទីតាំងនេះដើម្បីទី1គណៈកម្មការខំសុកមានន័យថាគណៈកម្មការជាតិរៀបចំព្រឹត្តិការណ៍កីឡាអាស៊ីអាគ្នេយ៍លើកទី32នេះគឺគាត់ពិនិត្យទៅលើស្ថានភាព ដើម្បីជួយប្រម៉ូតនៅទេសចរយើងផងដែរព្រោះអីកន្លែងនេះសិតតែជាតំបន់ទេសចរហើយវីយូចំពោះទស្សនីយភាពដែលផ្ដិតយកនៅក្នុងការប្រកួតនេះអាចធ្វើឲ្យវិជាការផ្សព្វផ្សាយមួយដែរដល់ពិភពលោកក៏ដូចជាអន្តរជាតិ
nâng nhiều chiếc ăn trái chiếc đại ba mà chỗ luôn nó ở ban là score cán chiếc bắt từ lưới petikam chia riêng bà.